ប្រសិនបើមនុស្សណាម្នាក់ផឹកស្រាឬជក់បារីតើការនោះបង្ហាញថាគាត់មិនមែនជាគ្រឹះបរិស័ទឬយ៉ាងណាខ្ញុំមិនលើកទៅចិត្តឲ្យមានការជក់បារីឬផឹកស្រានោះទេប៉ុន្តែមិត្តភ័ក្តិមួយចំនួនជាទូទៅគិតថាការប្រព្រឹត្តទង្វើទាំងនោះមានន័យថាអ្នកដែលប្រព្រឹត្តនោះមិនមែនជាគ្រឹះបរិស័ទតើយើងគួរធ្វើដូចម្តេចដែរជាការពិតណាលោកនេះមិនអាចវិនិច្ឆ័យបុគ្គលដែលជក់បារីនិងផឹកស្រាថាមិនមែនជាគ្រឹះបរិស័ទនោះទេដោយសារយើងមិនទទួលបានសេចក្តីសង្គ្រោះតាមរយៈការជក់បារីឬតាមរយៈការមិនផឹកស្រាឡើយយើងទទួលបានសេចក្តីសង្គ្រោះតាមរយៈការជឿទុកចិត្តលើព្រះយេស៊ូវគ្រីស្ទនោះមិនមែនមានន័យថាយើងមិនខ្វល់ចំពោះជីវិតអ្នកដទៃនោះទេមានផលប៉ះពាល់ខ្លាំងចំពោះការជក់បារីហើយក៏មានផលប៉ះពាល់ខ្លាំងចំពោះការផឹកស្រាដែរផលប៉ះពាល់ទាំងនោះមិនដូចគ្នាទាំងស្រុងទេប៉ុន្តែក៏មានមួយចំនួនដែលដូចគ្នាដែរហើយប្រសិនបើលោកអ្នកពិតជាស្រឡាញ់អរអ្នកដែលលោកអ្នកស្រឡាញ់មែននោះមិនថាពួកគាត់ងាយឬមិនងាយរងគ្រោះនោះទេលោកអ្នកនឹងប្រកាសជានិយាយជាមួយពួកគាត់ថាអំពីគ្រោះថ្នាក់ទាំងនោះជាមិនខានដូច្នេះវាមិនមែនជារឿងសាមញ្ញដោយគ្រាន់តែលើកឡើងថាចូលឲ្យពួកគាត់ធ្វើអ្វីដែលពួកគាត់ចង់ធ្វើចង់ព្រោះនោះមិនមែនជារបៀបដែលពួកគាត់ទទួលបានសេចក្តីសង្គ្រោះនោះទេជាគោលគំនិតដែលថាយើងទាំងអស់គ្នាទទួលបានសេរីភាពចេញពីព្រះគុណដូច្នេះយើងបន្តធ្វើអ្វីក៏បានផ្ទុយទៅវិញផលផ្លាយនៃដំណឹងល្អអាចផ្លាស់ប្ដូរមនុស្សបានវាបានផ្លាស់ប្ដូររបៀបដែលពួកគាត់គ្រប់គ្រងគ្រឿងស្រវឹងហើយវាក៏ផ្លាស់ប្ដូររបៀបដែលពួកគាត់គ្រប់គ្រងសារធាតុញៀនរបស់គាត់ដែរវាពិតជាចម្លែកមែនដែលមនុស្សម្នាក់រាប់សារធាតុញៀនថាជាផលផ្លាយមួយនៃព្រះវិញ្ញាណបរិសុទ្ធប៉ុន្តែខ្ញុំចង់ឲ្យពួកគាត់មានពេលវេលាក្នុងការយកជាជំនះលើទម្លាប់មួយជាពិសេសនៅក្នុងការចាប់ដើមបន្ទាប់ពីបានទទួលជឿប្រសិនបើគាត់ត្រូវការដើម្បីផ្លាស់ប្រែនិងទទួលស្គាល់ថាអ្វីធ្វើឲ្យពួកគាត់ឈឺចាប់ខ្ញុំមានច្បាប់និងធ្វើគ្រប់ការទាំងអស់បានប៉ុន្តែមិនមែនការទាំងនោះមានប្រយោជន៍ទាំងអស់ទេគរុធខ្សែទី1ចំពូ6ខ12ហើយគ្រឹះបរិស័ទដែលមិនទាន់មានភាពចាស់ទុំមិនតែងតែដឹងអំពីអ្វីដែលមានប្រយោជន៍និងអ្វីដែលបង្កឲ្យមានគ្រោះថ្នាក់ព្រមទាំងអំពីអ្វីដែលមានផលប៉ះពាល់ក្នុងរយៈពេលយូរនោះទេប៉ុន្តែចម្លើយដ៏ខ្លីនិងចម្លើយដ៏សំខាន់គឺថាលោកអ្នកមិនគួរវិនិច្ឆ័យឬសន្និដ្ឋានភ្លាមៗថាប្រសិនបើបុគ្គលណាម្នាក់ផឹកស្រាឬជក់បារីនោះបុគ្គលនោះមិនមែនជាគ្រឹះបរិស័ទនោះទេ